បាទរបាំនេះមានចំណងជើងថាហាមលោកដីបាទក្នុងពួកខ្ញុំដាក់ចំណងជើងរបាំនេះគឺបានឃើញថាពួកខ្ញុំនឹងក៏ចងក្រងដើម្បីឲ្យសហគមន៍ទាំងអស់គ្នាទាំងប្រុសទាំងស្រីទាំងចាស់ទាំងក្មេងកុំឲ្យលោកដីពួកអីបើសិនយើងលោកដីដីវាអត់ចេះរីកចម្រើនទេបាទមនុស្សយើងចេះតែកើតឡើងបាទកុំឲ្យយើងពិបាកការងាររស់នៅពួកមកពិបាកយើងយ៉ាងខ្វះដីប្រើប្រាស់ដាំដំណាំឬក៏ដាំស្រូវសម្រាប់ចិញ្ចឹមជីវិតរបស់យើងបាទ